بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته ومن السلام جيتي سرلان الله سبحانه وتعالى ترون بامين بني بنتول تا أعوذ بالله من الشيطان الرجيم إن المنافقين في الدرك الأسفل من النار ولن تجد لهم نصيرا نخنون سورة النساء أجد ليك مروي ساي سبرام دال ميني تا بد برقاتنا بو بد بط تنغ أهنو ពួកមនាហ្វិកទាំងអស់នោះគឺស្ថិតនៅក្នុងបាតក្រមរបស់នៃឋានរូបរបស់អល់ឡោះស៊ូបហានហ៊ូវ៉តអាឡាហើយគ្មាននរណាម្នាក់អាចជួយពួកគេបាននោះឡើយចឹងនៅក្នុងវគ្គខាងនេះនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះស៊ូបហានហ៊ូវ៉តអាឡាបានព្រមានបានសន្យាចំពោះអ្នកដែលមានលក្ខណៈមនាហ្វិកហើយដូចយើងទាំងអស់នេះអាចបានដឹងហើយថាមនាហ្វិកនេះគឺបង្ហាញភាពជាអ៊ីស្លាមខាងផ្នែកខាងក្រៅហើយបានបង្កប់នៅការគូហ្វុតនឹងអល់ឡោះស៊ូបហានហ៊ូវ៉តអាឡាបានបង្កប់នៅការប្រឆាំងជាមួយនឹងអល់ឡោះស៊ូបហានហ៊ូវ៉តអាឡានៅផ្នែកខាងក្នុងហើយលក្ខណៈនៃមូណាហ្វិកគឺយើងអាចសម្គាល់បានដោយដែលនប៊ីម៉ូហ្មាត់ស៊ុលឡោះអាឡៃវ៉ាសឡាមបានបញ្ជាក់មានថាសញ្ញាដែលបញ្ជាក់អំពីបុគ្គលណាម្នាក់ថាជាមូណាហ្វិកនោះគឺមាន3ដោយដែលមានហាឌីសរបស់នប៊ីម៉ូហ្មាត់ស៊ុលឡោះអាឡៃវ៉ាសឡាមទី1គឺនៅពេលដែលនិយាយគឺមានការពុភពកុហកទី2នៅពេលដែលគេមានទំនុកចិត្តក្បត់នៅទំនុកចិត្តទាំងអស់នោះក្បត់នៅអាមណាស់ទាំងអស់នោះទី3គឺនៅពេលដែលធ្វើសន្យាគឺបង្ខំនៅការសន្យាទាំងអស់នោះឬក៏បំភ្លេចនៅការសន្យាហើយទាំងអស់នេះគឺជាសញ្ញាទូទៅដែលយើងអាចដឹងតាមរយៈហាឌីសរបស់នប៊ីមុហម្មាត់ ṣallallahu alaihi wa sallam បានបញ្ជាក់ប្រាប់ក៏ប៉ុន្តែនៅមានសញ្ញាមួយចំនួនទៀតយើងអាចដឹងតាមរយៈការសម្បាសយ៉ាងដូច្នេះដែរអ៊ីម៉ាមអ៊ីប្នុកៃយីមក៏បានលើកឡើងនៅ6ចំណុចទី1គឺនៅពេលដែលគេទៅសម្បាសយ៉ាងក្រោកចូលទៅសម្បាសយ៉ាងការសម្បាសយ៉ាងរបស់គេគឺពោពេញដោយភាពខ្ជិលច្រអូសទី2គឺនៅពេលដែលគេទៅសម្បាសយ៉ាងគឺគេបង្ហាញឲ្យអ្នកដទៃដែលនៅជុំវិញខ្លួនដឹងថាខ្លួនគេជាអ្នកដែលសម្បាសយ៉ាងមានលក្ខណៈល្អជាងគេមានលក្ខណៈប្រសើរជាងគេទី3គឺការសម្បាសយ៉ាងរបស់គេនោះគឺមានលក្ខណៈពន្យាពេលមានថាមិនសម្បាសយ៉ាងនឹងចំមុខទូចំពេលវេលាត្រឹមត្រូវនោះទេទី4ការសម្បាសយ៉ាងរបស់គេនោះគឺលឿនលឿនហាក់បីដូចជាមន់ចឹកជ្រៅដូច្នោះដែរទី5នៅក្នុងការសូឡាតរបស់គេនោះគឺមិនសូវយកចិត្តទុកដាក់អំពីរឿងហ្សិកៀតទី6គឺគេតែងតែសម្បាសយ៉ាងម្នាក់ឯងនៅផ្ទះមានថាមិនចូលរួមការសូឡាតជាក្រុមរួមគ្នានៅឯមជ្ឈិតឬក៏ជាលក្ខណៈបរិយាមអាចឹងទាំងអស់នេះគឺជាសញ្ញាបញ្ជាក់នៃពួកមូណាហ្វិកគួរយើងអស់គ្នាជិះវាងឆ្ងាយពីព្រោះថាពួកមូណាហ្វិកនឹងស្ថិតនៅក្នុងនរោចបាត់ក្រោមរបស់អល់ឡោះស៊ូបហានហ៊ូវ៉តអាឡាវ៉ាបិលតូហ្វិកវ៉ាលីឌីយ៉ាអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុហ៍